នៅក្នុងកម្មវិធីទឹកសម្រាប់ដីបែកក្រហែងនៅថ្ងៃដែលមានប្រពន្ធនេះខ្ញុំសូមថ្វាយការអរព្រគុណដល់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់យើងដែលប្រោះប្រទានឲ្យខ្ញុំមានឱកាសនាំយកអត្ថកថាមួយមានចំណងជើងថាដោយសារជំនឿ by faith ក្នុងអត្ថបទគម្ពីរហេព្រើរជំពូក11ខ1ដល់ខ6មកជម្រាបប្រិយមិត្តអ្នកស្ដាប់ទាំងនៅប្រទេសកម្ពុជាទាំងនៅឯនាយសមុទ្រខ្ញុំរំពឹងថាបងប្អូនរាល់គ្នានឹងមានឱកាសស្ដាប់រិះគិតហើយវិនិច្ឆ័យដោយខ្លួនឯងថាតើជំនឿរបស់គ្រីស្ទបរិស័ទមានអត្ថន័យយ៉ាងណានិងថាតើជីវិតអនន្តកាលកើតឡើងដោយសារការមានជំនឿលើនរណាដើម្បីឲ្យបងប្អូនរាល់គ្នាចេះរស់នៅក្នុងនាមជាវិសុទ្ធជនដែលមានជីវិតអនន្តកាលគឺមនុស្សដែលមិនវិនិច្ឆ័យឡើយសូមឲ្យបងប្អូនប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តពីព្រះអម្ចាស់នៃយើងយើងនឹងចាប់ផ្ដើមអត្ថកថារបស់យើងជាមួយចំណុចដ៏សំខាន់មួយគឺអត្ថន័យរបស់ជំនឿ The meaning of faith ហើយអត្ថន័យរបស់ជំនឿនេះគឺជាអត្ថន័យរបស់ជំនឿបែបគ្រីស្ទបរិស័ទហេព្រើរជំពូក11ខ1ដល់ខ3ខ1រីឯជំនឿគឺជាចិត្តដែលដឹងជាក់ថានឹងបានអ្វីៗដូចសង្ឃឹមជាការជឿជាក់លើអ្វីៗដែលមើលមិនឃើញអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះជំនឿជាការទុកចិត្តថានឹងបានអ្វីៗដែលគេសង្ឃឹមជាការជឿជាក់ថានឹងបានអ្វីៗដែលគេមើលមិនឃើញខ្ញុំនឹងអានអត្តបទគម្ពីរនេះម្ដងទៀតដោយសង្កត់ន័យថារីឯជំនឿគឺជាចិត្តដែលដឹងជាក់ថានឹងបានអ្វីៗដូចសង្ឃឹមជាការជឿជាក់លើអ្វីៗដែលមើលមិនឃើញជំនឿជាការទុកចិត្តថានឹងបានអ្វីៗដែលគេសង្ឃឹមជាការជឿជាក់ថានឹងបានអ្វីៗដែលគេមើលមិនឃើញ copy ក្បត់មនុស្សពីចាស់បុរាណមានជំនឿនឹងហើយបានជាគេទទួលបានការសរសើរអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះក្បត់ដោយសារជំនឿមនុស្សទាំងឡាយនៅចំនួនដើមបានទទួលការសរសើរខ3ដោយសារជំនឿយើងយល់ថាពិភពលោកបានកើតមកដោយសារព្រះបន្ទូលរបស់ព្រះដូច្នេះអ្វីៗដែលមើលឃើញមិនមែនកើតចេញពីរបស់ដែលមើលឃើញនោះឡើយអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះដោយសារជំនឿយើងយល់ថាពិភពលោកកើតឡើងដោយសារព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូច្នេះអ្វីដែលគេមើលឃើញមិនកើតចេញពីអ្វីដែលគេមើលឃើញនោះឡើយបងប្អូនជាទីស្រឡាញ់ដោយសារហេព្រើរជំពូក1និយាយអំពីជំនឿពេញមួយជំពូក
ខ្ញុំចង់នាំយកពាក្យជំនឿមកពន្យល់ប្រាប់បងប្អូនហើយខ្ញុំនឹងនាំយកការពន្យល់អត្ថន័យនេះចេញពីប្រភពពីរខុសគ្នាទី1គឺការពន្យល់អត្ថន័យក្នុងវចនានុក្រមរបស់សម្តេចព្រះសង្ឃរាជជួនណាតទី2គឺការពន្យល់អត្ថន័យក្នុងព្រះគម្ពីរផ្ទាល់តែម្ដងសូមអញ្ជើញស្វែងយល់អត្ថន័យនៃពាក្យជំនឿក្នុងវចនានុក្រមរបស់សម្តេចព្រះសង្ឃរាជជួនណាតជាមួយខ្ញុំជំនឿដែលមានន័យជាភាសាអង់គ្លេសថា faith ជានាមមានន័យជាភាសាខ្មែរថាសេចក្តីដែលគួរជឿដំណើរជឿឧទាហរណ៍មានជំនឿកំប្រើមានសេចក្តីជំនឿមិនត្រូវទេគេមិនអាចដាក់សេចក្តីនៅមុខនាមស័ព្ទបានទេការដាក់សេចក្តីនៅមុខនាមស័ព្ទខុសនឹងក្បួនវេយ្យាករណ៍ខ្មែរហើយបើចង់ប្រើពាក្យថាសេចក្តីត្រូវថាមានសេចក្តីជឿក៏គឺមានជំនឿនឹងឯងសេចក្តីជឿគឺជំនឿតាមក្បួនវេយ្យាករណ៍ខ្មែរគេអាចដាក់សេចក្តីនៅមុខកិរិយាសព្ទបានក៏ដាក់សេចក្តីនៅមុខកិរិយាសព្ទទើបត្រូវនឹងក្បួនវេយ្យាករណ៍ខ្មែរឥឡូវនេះខ្ញុំសូមនាំយកពាក្យ4ម៉ាត់ដែលជាកិរិយាសព្ទពាក្យទី1គឺជឿពាក្យទី2គឺជូនពាក្យទី3គឺជួញហើយពាក្យទី4គឺជួយជឿជាកិរិយាសព្ទត្រូវនឹងជំនឿជានាមសព្ទដែលមានន័យថាសេចក្តីជឿមិនមែនសេចក្តីជំនឿទេជូនជាកិរិយាសព្ទត្រូវនឹងចំនួនជានាមស័ព្ទដែលមានន័យថាសេចក្តីជូនមិនមែនសេចក្តីចំនួនទេខ្ញុំមិនដាល់ឮខ្មែរណាម្នាក់និយាយថាតើនៅក្នុងអាវិហវិវិហមង្គលការនេះគ្រួសារខាងស្រីឬគ្រួសាររបស់កូនក្រមុំបានទទួលសេចក្តីចំនួនប៉ុន្មានពីគ្រួសារខាងប្រុសខ្ញុំមិនដាល់ឮទេតែខ្ញុំតែងតែឮគេនិយាយថាតើនៅក្នុងអវិហវិវេហមង្គលការនេះគ្រួសារខាងស្រីបានទទួលចំនួនប៉ុន្មានពីគ្រួសារខាងប្រុសសូមគិតឡើងវិញម្ដងទៀតបើកណ្ដោមកបងប្អូនចូលចិត្តប្រើសេចក្តីជំនឿតាមទម្លាប់តាមក្បួនវេយ្យាករណ៍ខ្មែរទម្លាប់នេះជាទម្លាប់ខុសជាទម្លាប់អាក្រក់សូមកែប្រែទម្លាប់ខុសឬទម្លាប់អាក្រក់នេះឲ្យទៅជាទម្លាប់ត្រូវឬទម្លាប់ល្អវិញទើបយើងមានឈ្មោះថាជាអ្នកស្រឡាញ់អក្សរសាស្ត្រខ្មែរជាអ្នកលើកស្ទួយអក្សរសាស្ត្រខ្មែរជាអ្នកចិត្តនិយមតាមរយៈការស្រឡាញ់អក្សរសាស្ត្រខ្មែរកុំឲ្យគេនិយាយថាពួកអ្នកជឿព្រះយេស៊ូវមិនមានជំនឿលើព្រះយេស៊ូវនិយាយខ្មែរត្រូវជ្រុងក្រោយពីបានជឿព្រះយេស៊ូវហើយស្រាប់តែនាំគ្នានិយាយខ្មែរឬសរសេរខ្មែរលែងត្រូវជ្រុងខុសក្បួនវេយ្យាករណ៍អស់រលីងពាក្យទី3គឺជួញជាកិរិយាសព្ទត្រូវនឹងជំនួញជានាមសព្ទដែលមានន័យថាសេចក្តីជួញមិនមែនសេចក្តីជំនួញទេគេតែងតែនិយាយថាធ្វើជំនួញគេមិនដែលនិយាយថាធ្វើសេចក្តីជំនួញទេ
ពាក្យទី4គឺជួយជាកិរិយាសព្ទត្រូវនឹងពាក្យថាជំនួយជានាមសព្ទដែលមានន័យថាសេចក្តីជួយមិនមែនសេចក្តីជំនួយទេតាមក្បួនវេយ្យាករណ៍ខ្មែរគេត្រូវនិយាយថាតើជំនួយរបស់អ្នកបានមកពីណាគេមិនដែលនិយាយថាតើសេចក្តីជំនួយរបស់អ្នកបានមកពីណានោះទេឥឡូវនេះខ្ញុំសូមនាំយកអត្ថន័យនៃពាក្យជំនឿតាមបែបគ្រីស្ទបរិស័ទមកជម្រាបបងប្អូនម្ដងជំនឿដែលមានន័យជាភាសាអង់គ្លេសថា faith ជានាមមានន័យនៅក្នុងព្រះគម្ពីរថាជំនឿជាការទុកចិត្តថានឹងបានអ្វីអ្វីដែលគេសង្ឃឹមជាការជឿជាក់ថានឹងបានអ្វីអ្វីដែលគេមើលមិនឃើញហើយអត្ថន័យនេះមានបញ្ជាក់ជូនយ៉ាងច្បាស់ក្នុងអត្ថបទគម្ពីរហេព្រើរជំពូក11ខ1តើនៅក្នុងអត្ថបទគម្ពីរហេព្រើរជំពូក11ខ4អ្នកនិពន្ធកាន់ហេព្រើរចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ដឹងអំពីជំនឿរបស់អ្នកណាសូមអញ្ជើញបងប្អូនទាំងអស់គ្នាស្វែងយល់ជាមួយខ្ញុំអំពីជំនឿរបស់លោក Abel The Faith of Abel ហេព្រើរជំពូក11ខ4ដោយសារតែជំនឿ Abel បានថ្វាយយ៉ាញ់បូជាដល់ព្រះជាយញ្ញបូជាដែលប្រសើរជាងយញ្ញបូជារបស់កាអ៊ីនហើយដោយសារតែជំនឿនោះឯងលោកត្រូវបានទទួលស្គាល់ថាជាមនុស្សសុចរិតដោយព្រោះព្រះទទួលស្គាល់តង្វាយរបស់លោកទោះបីជាលោកបានស្លាប់ហើយក៏ដោយក៏លោកនៅតែនិយាយនៅឡើយតាមរយៈជំនឿអត្ថបទដើមមានខ្លឹមសារយ៉ាងដូចនេះដោយសារជំនឿលោក Abel ថ្វាយដល់ព្រះជាម្ចាស់នៅយញ្ញបូជាមួយដែលប្រសើរជាងយញ្ញបូជារបស់លោក Cain ហើយដោយសារយញ្ញបូជានោះលោកទទួលសក្តិភាពល្អថាលោកជាមនុស្សសុចរិតដោយព្រះអង្គទ្រង់ទទួលយកតង្វាយនានារបស់លោកដោយសារជំនឿទោះបីលោក Abel ទទួលមរណភាពហើយក៏ដោយក៏លោកនៅតែមានប្រសាសន៍នៅឡើយថ្ងៃនេះខ្ញុំសូមបញ្ជាក់ចំហរបស់ខ្ញុំប្រាប់បងប្អូនអ្នកស្ដាប់ទាំងអស់គ្នាថាក្នុងអត្ថកថានីមួយនីមួយរបស់ខ្ញុំខ្ញុំកម្រប្រើអត្ថបទគម្ពីរភាសាខ្មែរតែមួយបែបណាខ្ញុំអាចប្រើអត្ថបទគម្ពីរភាសាខ្មែរ3បែបខុសគ្នាឬក៏4បែបខុសគ្នាហើយខ្ញុំចូលចិត្តយកខ្លឹមសារនៃអត្ថបទដើមជាភាសាក្រិចមកដាក់អែបនឹងអត្ថបទគម្ពីរនីមួយៗដើម្បីឲ្យបងប្អូនធ្វើការប្រៀបធៀបថាតើអត្ថបទគម្ពីរបកប្រែមួយណាមានន័យជិតជាងត្រូវជាងច្បាស់ជាងដើម្បីបងប្អូនអាចធ្វើការសម្រេចចិត្តថាតើអត្ថបទគម្ពីរបកប្រែជាភាសាខ្មែរមួយណាត្រឹមត្រូវជាងគេក្នុងព្រះគម្ពីរភាសាអង់គ្លេសគេមានព្រះគម្ពីររាប់សិបបែបសម្រាប់ឲ្យជនជាតិគេប្រើប្រាស់កាលណាខ្ញុំនិយាយថាអង់គ្លេសហ្នឹងយើងអាចរាប់ទាំងជនជាតិអង់គ្លេសជនជាតិអាមេរិកជនជាតិអូស្ត្រាលីជនជាតិនូវហ្សេឡង់ជនជាតិកាណាដានិងជនជាតិដទៃទៀតដែលប្រើប្រាស់ភាសាអង់គ្លេសក្នុងការសិក្សាឬក្នុងការស្រាវជ្រាវ
រីឯព្រះគម្ពីរភាសាថៃវិញគេមានការបកប្រែដល់ទៅ7បែបហើយមិនមែនព្រះគម្ពីរនីមួយៗសុទ្ធតែប្រើពាក្យដូចគ្នានោះឡើយហេតុអ្វីបានជាគេធ្វើឲ្យមានការបកប្រែខុសគ្នាដូច្នេះព្រោះក្នុងរយៈពេល20ទៅ25ឆ្នាំភាសារបស់ជនជាតិនីមួយៗមានការប្រែប្រួលមានការវិវត្តយ៉ាងខ្លាំងសមាគមព្រះគម្ពីរសកលមានគោលការណ៍មួយដោយសហការជាមួយនឹងសមាគមព្រះគម្ពីររបស់ជាតិនីមួយៗធ្វើការបកប្រែឲ្យទាន់នឹងភាសាបច្ចុប្បន្នដែលគេប្រើប្រាស់ជាផ្លូវការស្របតាមបទដ្ឋាននៃភាសាជាតិរបស់ខ្លួនហើយខ្មែរយើងវចនានុក្រមដែលរាជរដ្ឋាភិបាលខ្មែរទទួលស្គាល់ជាផ្លូវការឬរាជបណ្ឌិតសភាទទួលស្គាល់ជាផ្លូវការគឺវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាតចំហទី1របស់ខ្ញុំគឺខ្ញុំជ្រើសរើសយកអត្ថបទគម្ពីរភាសាខ្មែរមួយណាដែលចិត្តជាងដែលត្រូវជាងដែលចំជាងនឹងអត្ថបទដើមជាភាសាក្រិកសម្រាប់ព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីឬអត្ថបទដើមជាភាសាហេប្រឺសម្រាប់ព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់ចំហទី2របស់ខ្ញុំគឺពេលខ្ញុំស្រង់យកអត្ថបទគម្ពីរមួយណាខ្ញុំមិនដែលដូរអក្សរសំបីតែមួយតួឧទាហរណ៍ដូចហេប្រឺចំពុះ11ខ4ព្រះគម្ពីរខ្មែរសកលដែលភាសាអង់គ្លេសថា GKHB ខ្ញុំមានសិទ្ធនឹងយកខ្លឹមសារដើមជាភាសាក្រិកមកប្រើពាក្យថាជំនឿដែលសរសេរត្រឹមត្រូវតាមបទដ្ឋាននៃអក្សរសាស្ត្រខ្មែរដែលមានចែងទុកនៅក្នុងវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាតជាផ្លូវការសូមមើលហេព្រើរចំពោះ11ខ4ម្ដងទៀតខ្ញុំនឹងអានអត្ថបទគម្ពីរនេះម្ដងទៀតដោយសង្កត់នៃលើលបាស់ទី1ថាដោយសារតែជំនឿអេបលបានថ្វាយយញ្ញបូជាដល់ព្រះជាយញ្ញបូជាដែលប្រសើរជាងយញ្ញបូជារបស់កាអ៊ីនដោយសារជំនឿលោកអេបលថ្វាយដល់ព្រះជាម្ចាស់នៅយញ្ញបូជាមួយដែលប្រសើរជាងយញ្ញបូជារបស់លោកកាអ៊ីនតើលោកអេបលថ្វាយបង្គំព្រះជាម្ចាស់ខុសពីលោកកាអ៊ីនជាបងរបស់លោកដោយរបៀបណាលោកអេបលថ្វាយបង្គំព្រះជាម្ចាស់ដោយសារជំនឿអេបលworshiped God by faith លោកកបាត់ចំពុក4ខ4លោកអេបលក៏បាននាំយកកូនសត្វដែលកើតមុនគេបង្អស់ក្នុងវងសត្វរបស់គាត់ព្រមទាំងខ្លាញ់របស់វាមកថ្វាយដែរកូនសត្វនេះជាឆាយារបស់ព្រះគ្រីស្ទដែលជាកូនជាមរបស់ព្រះជាម្ចាស់ដែលត្រូវថ្វាយជាយញ្ញបូជារំដោះបាបជំនួសមនុស្សទាំងអស់តើបាត់កំពីលោកកបាត់ចំពុក4ខ4និយាយយ៉ាងណាតទៅទៀតព្រះអម្ចាស់គប់ប្រហារតីនឹងលោកអេបលព្រមទាំងតង្វាយរបស់គាត់បងប្អូនជាទីស្រឡាញ់តាមរយៈអត្ថបទកំពីនេះយើងមានការយល់ដឹងថាលោកអេបលថ្វាយបង្គំព្រះជាម្ចាស់ដោយសារជំនឿគឺដោយសារការពឹងលើកូនជាមយញ្ញបូជាមួយក្បាលដែលជាឆាយាឬ
ស្រមោលឬរូបឬគំរូឬនិមិត្តរូបរបស់ព្រះគ្រីស្ទដែលទ្រង់ជាកូនជាមរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់ទ្រង់គប់បារតីនិងលោកអេបើព្រមទាំងយ៉ាញ់បូជាដែលគាត់ថ្វាយព្រះអង្គដោយសារជំនឿណាមានបងប្អូនខ្លះសួរខ្ញុំថាលោកគ្រូតើពាក្យ able នេះមានន័យឬក៏អត់ចម្លើយឆ្លើយថាឈ្មោះនៅក្នុងព្រះគម្ពីរភាគច្រើនជាឈ្មោះដែលមានន័យ able ដែលត្រូវនឹងភាសាអង់គ្លេសថា able ជានាមដែលភាសាហេប្រឺថា able ភាសាខ្មែរថាដង្ហើមដែលត្រូវនឹងភាសាអង់គ្លេសថា breath តើពាក្យថ្វាយបង្គំមានន័យយ៉ាងដូចម្ដេចថ្វាយបង្គំដែលភាសាវប្បធម៌របស់ខ្មែរថាបូជាដែលមានន័យជាភាសាអង់គ្លេសថា worship ជាកិរិយាសព្ទដែលមានន័យទី1ថាថ្វាយឬជូនវត្ថុអ្វីៗចំពោះបូជនីយបុគ្គលដែលមានន័យទី2ថាស្ដាប់អវាទរបស់បុគ្គលដែលគួរគោរពដែលមានន័យទី3ថាប្រព្រឹត្តតាមអវាទរបស់បុគ្គលដែលគួរគោរពតើបូជនីយបុគ្គលមានន័យយ៉ាងដូចម្ដេចបូជនីយបុគ្គលឃើញខ្ញុំដាក់ក្នុងគ្នាអំពីរបៀបអានពាក្យនឹងឃើញបូជនីយបុគ្គលមានន័យថាបុគ្គលដែលគួរគេបូជាបុគ្គលដែលគួរគេគោរពបុគ្គលដែលគួរគេថ្វាយបង្គំពាក្យមួយទៀតនោះគឺកិច្ចថ្វាយបង្គំដែលត្រូវនឹងពាក្យវប្បធម៌ថា Namaskar ណាសមរបៀបអាន Namaskar ដែលមានន័យជាភាសាអង់គ្លេសថា Act of Worship ជានាមមានន័យជាភាសាខ្មែរថាកិរិយាថ្វាយបង្គំការបង្អោនកាយក្រាបប្រណិប័តការគំនាប់តើនៅក្នុងព្រះគម្ពីរពាក្យថ្វាយបង្គំមានន័យយ៉ាងដូចម្ដេចថ្វាយបង្គំឬបូជានៅក្នុងព្រះគម្ពីរមានន័យជាភាសាអង់គ្លេសថា worship ជាកិរិយាសព្ទត្រូវនឹងភាសាហេប្រឺថា shakar ហើយត្រូវនឹងភាសាក្រិកថា proskuna មានន័យជាភាសាខ្មែរថាថ្វាយវត្ថុអ្វីៗចំពោះព្រះជាម្ចាស់ស្ដាប់ឱវាទរបស់ព្រះជាម្ចាស់ប្រព្រឹត្តតាមឱវាទរបស់ព្រះជាម្ចាស់បម្រើព្រះជាម្ចាស់គោរពព្រះជាម្ចាស់ប្រណិប័តព្រះជាម្ចាស់អោនសំពះព្រះជាម្ចាស់នេះជាអត្ថន័យនៅក្នុងព្រះគម្ពីររីឯពាក្យយ៉ាញ់ឬយ៉ាញ់ញបូជាសូមប្រយ័ត្នក្នុងការអានមិនមែនយ៉ាញ់បូជាទេគឺយ៉ាញ់ញបូជាដែលត្រូវនឹងភាសាអង់គ្លេសថា sacrifice ជានាមតាមលទ្ធិព្រាហ្មណ៍យ៉ាញ់ឬយ៉ាញ់ញបូជាសំដៅលើការបូជាឬសែនព្រានផ្សេងៗមានពិឃាតសត្វអាសាច់បូជាភ្លើងជាដើម
ឲ្យតែមានយ៉ាញ់ឬយ៉ាញ់បូជាតែតែមានការសម្លាប់សត្វយ៉ាញ់បូជាតែតែមានការអាសាច់របស់សត្វយ៉ាញ់បូជាយកទៅថ្វាយព្រះជាម្ចាស់ដោយបូជាក្នុងភ្លើងបងប្អូនចិត្តទីស្រឡាញ់តើហេតុអ្វីបានជាព្រះជាម្ចាស់ទ្រង់គប់ប្រហារតីនឹងលោកអេបលព្រមទាំងតង្វាយរបស់គាត់លោកអេបលមិនថ្វាយអំពើល្អរបស់គាត់ជាគ្រឿងបូជាដល់ព្រះជាម្ចាស់ទេព្រោះគ្រឿងបូជាប្រភេទនេះមិនធ្វើឲ្យគាត់សុចរិតដល់កម្រិតដែលព្រះជាម្ចាស់ទ្រង់គប់ប្រហារតីឡើយលោកអេបលថ្វាយគ្រឿងបូជាមួយប្រភេទដែលព្រះជាម្ចាស់ទ្រង់គប់ប្រហារតីគឺកូនជាមមួយក្បាលដែលជាឆាយារបស់ព្រះយេស៊ូវឆាយារបស់ព្រះគ្រីស្ទមានន័យថាស្រមោលឬរូបឬគំរូឬនិមិត្តរូបរបស់ព្រះគ្រីស្ទគឺព្រះគ្រីស្ទដែលទ្រង់ជាកូនជាមបុណ្យចម្លងរបស់យើង Our Passover Lamb កូរិនថូសខ្សែទី1ចំពុក5ខ7លោកអេបលមានជំនឿថាព្រះយេស៊ូវគ្រីស្ទទ្រង់ជាកូនជាមយ៉ាញ់បូជាតែមួយគត់ដែលធ្វើឲ្យគាត់សុចរិតដល់កម្រិតដែលព្រះជាម្ចាស់ទ្រង់រំពឹងចង់បានទ្រង់តម្រូវចង់បានទ្រង់ទាមទារចង់បានក្រៅពីលោកអេបលដែលជឿថាសត្វយ៉ាញ់បូជាដែលគាត់យកមកថ្វាយព្រះជាម្ចាស់ជាឆាយារបស់ព្រះគ្រីស្ទឬជាស្រមោលរបស់ព្រះគ្រីស្ទតើមានអ្នកណាទៀតនៅក្នុងព្រះគម្ពីរដែលទទួលស្គាល់ថាព្រះយេស៊ូវទ្រង់ជាកូនជាមរបស់ព្រះជាម្ចាស់លោកយ៉ូហានបាទីសជឿហើយប្រកាសជាសាធារណៈថាព្រះយេស៊ូវទ្រង់ជាកូនជាមរបស់ព្រះជាម្ចាស់ Jesus is the Lamb of Godយ៉ូហានជំពូក1ខ29ដល់ខ30នៅថ្ងៃបន្ទាប់លោកយ៉ូហានឃើញព្រះយេស៊ូវយាងតម្រង់មករកលោកលោកយ៉ូហាននេះសំដៅលើលោកយ៉ូហានបាទីសរួចលោកក៏មានប្រសាសន៍ថាមើលណោលោកនេះហើយជាកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សលោកអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះនៅថ្ងៃបន្ទាប់លោកយ៉ូហានឃើញព្រះយេស៊ូវកំពុងយាងមករកលោកលោកមានប្រសាសន៍ថានោះណកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សជាតិខ្ញុំនឹងអានអត្ថបទគម្ពីរនេះម្ដងទៀតដោយសង្កត់ន័យលើលបះចុងក្រោយថាមើលណលោកនេះហើយជាកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សលោកនោះណកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សជាតិខ30គឺលោកនេះហើយដែលខ្ញុំបានប្រាប់អ្នករាល់គ្នាថាអ្នកដែលមកក្រោយខ្ញុំប្រសើរជាងខ្ញុំត្បិតលោកមានជីវិតមុនខ្ញុំអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះព្រះអង្គនេះហើយដែលខ្ញុំនិយាយថារិទ្ធបុរសមួយអង្គដែលយាងមកក្រោយខ្ញុំទ្រង់ខ្ពង់ខ្ពស់ជាងខ្ញុំត្បិតព្រះអង្គគង់នៅមុនខ្ញុំបងប្អូនជាទីស្រឡាញ់ពេលដែលខ្ញុំ
ដកស្រង់យកអត្ថបទគម្ពីរភាសាខ្មែរណាមួយមកធ្វើជាអំណះអំណាងនៅក្នុងអត្ថកថារបស់ខ្ញុំខ្ញុំតែងតែដកស្រង់យកអត្ថបទគម្ពីរនោះដោយអានមិនឲ្យខុសពាក្យមួយម៉ាត់ឡើយមានន័យថាមិនឲ្យលើសពាក្យមួយម៉ាត់ហើយក៏មិនឲ្យខ្វះពាក្យមួយម៉ាត់ដែរប៉ុន្តែដើម្បីពន្យល់ឲ្យបងប្អូនយល់អត្ថន័យនៃពាក្យនោះខ្ញុំតែងតែដាក់ខ្លឹមសារនៃអត្ថបទដើមដែលខ្ញុំស្រង់ចេញមកពីព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីជាភាសាក្រិចឬអត្ថបទដើមដែលខ្ញុំស្រង់ចេញមកពីព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់ជាភាសាហេប្រឺដើម្បីឲ្យបងប្អូនប្រៀបធៀបដឹងថាអូអត្ថបទដើមមានន័យយ៉ាងដូចនេះមានបងប្អូនខ្លះសួរខ្ញុំថាលោកគ្រូហេតុអ្វីបានជាលោកគ្រូប្រើពាក្យមនុស្សជាតិច្រើនជាងពាក្យមនុស្សលោកជាពិសេសអត្ថបទគម្ពីរយ៉ូហានជំពូក1ខ29នេះតែម្ដងនៅពេលដែលគម្ពីរភាសាខ្មែរទូទៅគេបកប្រែថាមើលណោលោកនេះហើយជាកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សលោកលោកគ្រូបែរជានិយាយថាអត្ថបទដើមមានខ្លឹមសារយ៉ាងដូចនេះនោះណោកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សជាតិតើពាក្យមនុស្សលោកនិងពាក្យមនុស្សជាតិខុសគ្នាត្រង់ណាថានេះខ្ញុំសូមនាំយកពាក្យមនុស្សលោកដែលអានថាមនុស្សលោកដែលត្រូវនឹងភាសាអង់គ្លេសថា human world ដែលមានន័យជាភាសាខ្មែរថាលោកជាទីនៅនៃពួកមនុស្សលោកសម្រាប់ពួកមនុស្សឋានមនុស្សសំនួរតើព្រះយេស៊ូវទ្រង់ស្រឡាញ់លោកសម្រាប់ពួកមនុស្សឋានមនុស្សឬក៏ព្រះអង្គទ្រង់ស្រឡាញ់មនុស្សតើព្រះយេស៊ូវទ្រង់សោយប្រតិបង្គត់ជំនួសលោកជាទីនៅរបស់ពួកមនុស្សឋានមនុស្សឬក៏ទ្រង់សោយប្រតិបង្គត់ជំនួសមនុស្សមានបាបនេះជាសំណួរដែលខ្ញុំលើកយកមកសួរបងប្អូនឲ្យធ្វើការត្រិះរិះឲ្យធ្វើការពិចារណាចុះពាក្យមនុស្សជាតិវិញមនុស្សជាតិអានថាមនុស្សជាតិដែលមានន័យជាភាសាអង់គ្លេសថា humanity ឬ human being មានន័យជាភាសាខ្មែរថាជាតិជាមនុស្សឬពួកមនុស្សព្រះយេស៊ូវទ្រង់ស្រឡាញ់ពួកមនុស្សព្រះអង្គទ្រង់សោយប្រតិបង្គត់នៅលើឈើឆ្កាងដើម្បីដកបាបចេញពីពួកមនុស្សដើម្បីសង្គ្រោះពួកមនុស្សឲ្យរួចពីបាបនិងសេចក្តីស្លាប់ទ្រង់មិនមែនសោយប្រតិបង្គត់ដើម្បីសង្គ្រោះឋានមនុស្សឲ្យរួចពីបាបនិងសេចក្តីស្លាប់ទេព្រះអង្គទ្រង់ស្រឡាញ់ពួកមនុស្សជាងឋានមនុស្សព្រះអង្គទ្រង់ស្រឡាញ់មនុស្សជាតិជាងមនុស្សលោកដែលមានន័យត្រឹមតែឋានមនុស្សទៅទៀតលោកអេបលថ្វាយកូនសត្វជាយញ្ញបូជាដល់ព្រះជាម្ចាស់ព្រោះគាត់ជឿថាសត្វយញ្ញបូជានោះជាឆាយារបស់ព្រះគ្រីស្ទលោកយ៉ូហានបាទីជឿហើយប្រកាសជាសាធារណៈថាព្រះយេស៊ូវទ្រង់ជាកូនជីមរបស់ព្រះជាម្ចាស់ដែលដកបាបចេញពីមនុស្សជាតិព្រះយេស៊ូវទ្រង់ជាកូនជាមយ៉ាញបូជាសម្រាប់មនុស្សជាតិទាំងអស់តទៅនេះខ្ញុំសូមបង្ហាញអត្ថបទគម្ពីរ1ដើម្បីបញ្ជាក់ចំហររបស់លោកពោ
អំពីសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ដោយសារជំនឿលើព្រះយេស៊ូវគ្រីស្ទ The righteousness of God through faith in Jesus Christ រ៉ូមជំពូក3ខ21ដល់ខ22ខ21ប៉ុន្តែឥឡូវនេះក្រៅពីក្រឹតវិន័យសេចក្តីសុចរិតរបស់ព្រះបានសម្ដែងឲ្យឃើញហើយដែលមានទាំងគម្ពីរវិន័យនិងគម្ពីរហោរាធ្វើបន្ទាល់ផងអត្ថបទដើមមានខ្លឹមសារយ៉ាងដូចនេះប៉ុន្តែឥឡូវនេះសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ត្រូវបានសម្ដែងឲ្យឃើញដោយមិនគិតអំពីក្រឹតវិន័យទេដោយមានគម្ពីរក្រឹតវិន័យនិងគម្ពីរព្យាករីផ្ដល់សក្តិភាពស្រាប់ហើយខ22គឺសេចក្តីសុចរិតរបស់ព្រះតាមរយៈជំនឿដល់ព្រះយេស៊ូវគ្រីស្ទសម្រាប់អស់អ្នកដែលជឿអត្ថបទដើមមានខ្លឹមសារយ៉ាងដូចនេះគឺសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ដោយសារជំនឿលើព្រះយេស៊ូវគ្រីស្ទសម្រាប់អស់អ្នកដែលជឿត្បិតគ្មានភាពខុសគ្នាឡើយខ្ញុំនឹងអានអត្ថបទកំពីនេះម្ដងទៀតដោយសង្កត់ន័យថាគឺសេចក្តីសុចរិតរបស់ព្រះតាមរយៈជំនឿដល់ព្រះយេស៊ូវគ្រីស្ទសម្រាប់អស់អ្នកដែលជឿគឺសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ដោយសារជំនឿលើព្រះយេស៊ូវគ្រីស្ទសម្រាប់អស់អ្នកដែលជឿបងប្អូនជាទីស្រឡាញ់នៅលើលោកនេះមានសាសនាច្រើនណាស់តាមការសិក្សាស្រាវជ្រាវគឺមានដល់ទៅរាប់លានសាសនាទាំងសាសនាធំទាំងសាសនាតូចទាំងសាសនាជាតិទាំងសាសនារបស់កុលសម្ព័ន្ធទាំងសាសនារបស់គ្រួសារនីមួយនីមួយទាំងសាសនារបស់បុគ្គលម្នាក់ម្នាក់ប៉ុន្តែមានការថ្វាយបង្គំមានការគោរពបូជាតែពីរបៀបប៉ុណ្ណោះទី1គឺការថ្វាយបង្គំដោយពឹងលើការប្រព្រឹត្តមានន័យថាការថ្វាយបង្គំដែលពឹងលើផលនៃកម្លាំងរបស់ខ្លួនឯងផ្ទាល់ការគោរពបូជាដែលពឹងលើផលនៃកម្លាំងរបស់ខ្លួនឯងផ្ទាល់និងទី2គឺការថ្វាយបង្គំដោយពឹងលើជំនឿការគោរពថ្វាយបង្គំដោយពឹងលើព្រះយេស៊ូវគ្រីស្ទដែលទ្រង់ជាយញ្ញបូជារំដោះបាបរបស់មនុស្សជាតិបន្ទាប់ពីការបកស្រាយឲ្យយើងយល់ដឹងអំពីជំនឿរបស់លោកអេវើដែលជាកូនប្រុសទី2របស់លោកអាដាមអ្នកនិពន្ធកាន់ហេប្រឺបកស្រាយអំពីមហាបរិសនៃជំនឿម្នាក់ទៀតគឺជំនឿរបស់លោកហេណុក The Faith of Enoch ហេប្រឺចំពុក11ខ5ដោយសារជំនឿលោកហេណុកត្រូវព្រះលើកឡើងទៅឋានសួគ៌មិនឲ្យគាត់ជួបសេចក្តីស្លាប់ហើយគេរកគាត់មិនឃើញទៀតឡើយព្រោះព្រះបានយកគាត់ទៅមុនពេលព្រះលើកយកគាត់ទៅមានគេសរសើរពីគាត់ថាព្រះសពព្រះហឫទ័យនឹងគាត់អត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះដោយសារជំនឿលោកហេណុកត្រូវព្រះជាម្ចាស់ទ្រង់លើកឡើងដើម្បីកុំឲ្យលោកជួបសេចក្តីស្លាប់ឡើយ
ហើយគ្មាននរណារកលោកឃើញឡើយព្រោះព្រះអង្គទ្រង់លើកលោកឡើងទៅហើយមុនពេលព្រះអង្គទ្រង់លើកលោកឡើងទៅលោកទទួលសក្ខីភាពល្អថាព្រះជាម្ចាស់ទ្រង់គប់បហារតីនឹងលោកខ្ញុំនឹងអានអត្ថបទគម្ពីរនេះម្ដងទៀតដោយសង្កត់ន័យលើរបស់ទី1និងរបស់ចុងក្រោយថាដោយសារជំនឿលោកហេណុកត្រូវព្រះលើកឡើងទៅឋានសួគ៌មានគេសរសើរពីគាត់ថាព្រះសពបហារតីនឹងគាត់ដោយសារជំនឿលោកហេណុកត្រូវព្រះជាម្ចាស់ទ្រង់លើកឡើងលោកទទួលសក្កិភិបល្អថាព្រះជាម្ចាស់ទ្រង់គប់បហារតីនឹងលោកដោយសារបងប្អូនខ្លះឬឈ្មោះលោកហេណុកជាលើកទី1ហើយចង់ដឹងចង់យល់ថាតើលោកហេណុកមានសាវតាយ៉ាងដូចម្ដេចថ្ងៃនេះខ្ញុំនឹងលើកយកពងសាវលីរបស់លោកហេណុក The Genealogy of Enoch មកជម្រាបបងប្អូនដោយស្រង់ចេញពីអត្ថបទគម្ពីរលូកាចំពុក3ខ37ដល់ខ38ខ37ឡាមិកជាកូនមទុសាឡាមទុសាឡាជាកូនហេណុកហេណុកជាកូនយ៉ារ៉េតយ៉ារ៉េតជាកូនម៉ាលេលៀលម៉ាលេលៀលជាកូនកៃណានអត្ថបទដើមមានខ្លឹមសារយ៉ាងដូចនេះលោកឡាមិកជាបុត្រារបស់លោកមទុសាឡាលោកមទុសាឡាជាបុត្រារបស់លោកហេណុកលោកហេណុកជាបុត្រារបស់លោកយ៉ារ៉េតលោកយ៉ារ៉េតជាបុត្រារបស់លោកម៉ាលេលៀលលោកម៉ាលេលៀលជាបុត្រារបស់លោកកៃណានខ្ញុំនឹងអានអត្ថបទគម្ពីរនេះម្ដងទៀតដោយសង្កត់ន័យលើរបស់ចុងក្រោយថាអេណុកជាកូនយ៉ារ៉េតយ៉ារ៉េតជាកូនម៉ាលេលៀលម៉ាលេលៀលជាកូនកៃណានលោកហេណុកជាបុត្រារបស់លោកយ៉ារ៉េតលោកយ៉ារ៉េតជាបុត្រារបស់លោកម៉ាលេលៀលលោកម៉ាលេលៀលជាបុត្រារបស់លោកកៃណានខ38កៃណានជាកូនអេណូសអេណូសជាកូនសេតសេតជាកូនអាដាមអាដាមជាកូនព្រះអត្ថបទដើមមានខ្លឹមសារយ៉ាងដូចនេះលោកកៃណានជាបុត្រារបស់លោកអេណូសលោកអេណូសជាបុត្រារបស់លោកសេតលោកសេតជាបុត្រារបស់លោកអាដាមហើយលោកអាដាមជាបុត្រារបស់ព្រះជាម្ចាស់តើពាក្យពងសាវលីមានន័យយ៉ាងដូចម្ដេចពងសាវលីអានថាពងសាវលីដែលមានន័យជាភាសាអង់គ្លេសថា genealogy ជានាមមានន័យជាភាសាខ្មែរថាខ្សែញាតិវង្សឬចម្បួរវង្សត្រកូលពងសាវលីរបស់លោកហេណុកមានន័យថាខ្សែញាតិវង្សរបស់លោកហេណុកចម្បួរវង្សត្រកូលរបស់
នុហេណុកកន្លងមកយើងធ្លាប់តែលើពាក្យថាពុងសាវតាដែលមានន័យថាប្រវត្តិឬក៏ប្រវត្តិសាស្ត្រថ្ងៃនេះយើងស្គាល់ពាក្យថ្មីមួយទៀតគឺពុងសាវលីដែលមានន័យថាខ្សែញាតវង្សឬចម្បួវង្សត្រកូលយោងតាមអត្ថបទគម្ពីរហេព្រើរចំពូក11ខ5យើងដឹងថាដោយសារជំនឿលោកហេណុកត្រូវព្រះជាម្ចាស់ទ្រង់លើកឡើងទៅឋានសួគ៌ទាំងរស់ហើយយោងតាមពងសាវលីរបស់លោកហេណុកដែលមានកត់ទុកនៅក្នុងលូកាចំពូក3ខ37លោកហេណុកជាបុត្រារបស់លោកយ៉ារ៉េតនិងជាបិតារបស់លោកម៉ាថូសាឡាតទៅនេះខ្ញុំនឹងនាំយកចំណុចសំខាន់មួយទៀតអំពីលោកហេណុកមកជម្រាបប្រិយមិត្តទាំងអស់គ្នាគឺលោកហេណុកជាភៀការីមួយរូបរបស់ព្រះជាម្ចាស់ Enoch was a prophet of God យូដាចំពុក1ខ14ដល់ខ15ខ14ឯលោកហេណុកជាដំណរទី7តពីលោកអាដាមបានថ្លែងជាទំនាយថាអ្នកដែលថ្លែងទំនាយគឺជាព្យាករយើងអាចប្រើពាក្យព្យាករជំនួសពាក្យថ្លែងទំនាយក៏បានដែរហើយអ្នកដែលព្យាករគឺជាព្យាករលោកហេណុកដែលថ្លែងទំនាយដែលព្យាករជាព្យាករមួយរូបតើលោកថ្លែងទំនាយថាដូចម្ដេចលោកថ្លែងទំនាយថាមើលព្រះអម្ចាស់យាងមកជាមួយពួកបរិសុទ្ធរបស់ព្រះអង្គទាំងសល់សែនអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះលោកហេណុកដែលជាដំណរទី7តពីលោកអាដាមមកក៏ព្យាករអំពីអ្នកទាំងនោះដែរថាមើលព្រះអម្ចាស់យាងមកជាមួយមានសត្វជនជាច្រើនអណៃអណនរបស់ព្រះអង្គខ្ញុំនឹងអានអត្តបទគម្ពីរនេះម្ដងទៀតដោយសង្កត់ន័យលើលបះទី1ថាឯលោកហេណុកជាដំណរទី7តពីលោកអាដាមបានថ្លែងជាទំនាយថាលោកហេណុកដែលជាដំណរទី7តពីលោកអាដាមមកក៏ព្យាករអំពីអ្នកទាំងនោះដែរថាខ15ដើម្បីជំនុំជម្រះមនុស្សទាំងអស់ហើយរំលឹកមនុស្សថ្មិលល្មើសទាំងប្រមាណឲ្យដឹងខ្លួនពីគ្រប់ទាំងអំពើថ្មិលល្មើសដែលគេបានប្រព្រឹត្តតាមរបៀបថ្មិលល្មើសនិងពីអស់ទាំងសេចក្តីអាក្រក់ដែលមនុស្សថ្មិលល្មើសមានបាបទាំងនោះបានពោលទាស់នឹងព្រះអង្គអត្តបទដើមមានខ្លឹមសារយ៉ាងដូចនេះដើម្បីធ្វើការជំនុំជម្រះមនុស្សទាំងអស់ដើម្បីបញ្ជាក់ប្រាប់មនុស្សទាំងអស់ដែលមិនគោរពព្រះជាម្ចាស់អំពីគ្រប់ទាំងអំពើនៃការមិនគោរពព្រះជាម្ចាស់របស់ពួកគេដែលពួកគេបានប្រព្រឹត្តដោយមិនគោរពព្រះជាម្ចាស់និងអំពីគ្រប់ទាំងសម្ដីអសុរោះដែលពួកមនុស្សមានបាបមិនគោរពព្រះជាម្ចាស់បាននិយាយទាស់នឹងព្រះអង្គព្យាករឬទំនាយដែលលោកហេណុកបានថ្លែងប្រាប់ប្រជាជននៅក្នុងចំណងរបស់គាត់នោះគឺព្រះអម្ចាស់នឹងយាងមកជាមួយវិសុទ្ធជនជាច្រើនអណៃអណន
របស់ព្រះអង្គដើម្បីជំនុំជម្រះមនុស្សទាំងអស់ដែលមិនគោរពព្រះជាម្ចាស់អំពីគ្រប់ទាំងអំពើនៃការមិនគោរពព្រះជាម្ចាស់របស់ពួកគេនិងអំពីគ្រប់ទាំងសម្ដីអសុរោះដែលពួកមនុស្សមានបាបមិនគោរពព្រះជាម្ចាស់ទាំងនោះបាននិយាយទាស់នឹងព្រះអង្គតើព្រះជាម្ចាស់ទ្រង់លើកលោកអេណុកឡើងដោយរបៀបណាព្រះជាម្ចាស់ទ្រង់លើកលោកអេណុកទៅឋានសួគ៌ទាំងរស់ God took Enoch to heaven alive លោកកបាត់ចំពុក5ខ21ដល់ខ24ខ21ពេលលោកហេណុកអាយុ65ឆ្នាំលោកបង្កើតបានមធុសាឡាខ22ក្រោយពីបង្កើតមធុសាឡាលោកហេណុកបានដើរតាមមាគារបស់ព្រះជាម្ចាស់អស់រយៈពេល300ឆ្នាំហើយបង្កើតកូនប្រុសកូនស្រីជាច្រើនខ23លោករស់បានទាំងអស់365ឆ្នាំខ24លោកហេណុកដើរតាមមាគារបស់ព្រះជាម្ចាស់បន្តមកគេលែងឃើញគាត់នៅលើផែនដីទៀតហើយព្រោះព្រះជាម្ចាស់បានលើកគាត់ឡើងទៅខ្ញុំនឹងអានអត្ថបទគម្ពីរនេះម្ដងទៀតដោយសង្កត់ន័យថាបន្តមកគេលែងឃើញគាត់នៅលើផែនដីទៀតហើយព្រោះព្រះជាម្ចាស់បានលើកគាត់ឡើងទៅឡើងទៅណាឡើងទៅឋានសួគ៌លើកឡើងទៅឋានសួគ៌ដោយរបៀបណាលើកឡើងទៅឋានសួគ៌ទាំងរស់លើកឡើងទៅឋានសួគ៌ពេលលោកហេណុកមានអាយុប៉ុន្មានព្រះទ្រង់លើកលោកហេណុកឡើងទៅឋានសួគ៌ទាំងរស់ពេលលោកមានអាយុ365ឆ្នាំសូមអរគុណព្រះជាម្ចាស់ចំពោះអត្ថបទគម្ពីរលោកកបាត់ចំពោះ5ខ21ដល់ខ24ដែលបញ្ជាក់ឲ្យយើងដឹងយ៉ាងច្បាស់ថាព្រះជាម្ចាស់ទ្រង់លើកលោកហេណុកឡើងទៅឋានសួគ៌ទាំងរស់ពេលលោកមានអាយុ365ឆ្នាំតើពាក្យហេណុកមានន័យយ៉ាងដូចម្ដេចហេណុកដែលត្រូវនឹងភាសាអង់គ្លេសថា Enoch ជានាមដែលត្រូវនឹងភាសាហេប្រឺថា Henoch ណាហេណុកជាភាសាខ្មែរ Enoch ជាភាសាអង់គ្លេស Henoch ជាភាសាហេប្រឺដែលមានន័យជាភាសាខ្មែរថាបដូរផ្ដាច់អង់គ្លេសថា committed ឬ dedicated អញ្ចឹងហេណុកមានន័យថាបដូរផ្ដាច់ហើយបើនិយាយពីជំនឿគឺជំនឿបដូរផ្ដាច់ឥឡូវនេះវាលៀតដល់សំខាន់បំផុតនៃអត្ថកថារបស់យើងមកដល់ហើយគឺតាអត្ថឋានឆ្លើយតបខ្ញុំនឹងអត្ថឋានខ្លីៗមួយវគ្គម្ដងមួយវគ្គម្ដងដើម្បីងាយស្រួលឲ្យបងប្អូនអត្ថឋានតាមក្រោយខ្ញុំសូមបងប្អូនបរោះអត្ថឋានតាមក្រោយខ្ញុំដោយមិនបាច់បដូរពាក្យអ្វីទាំងអស់រីឯបងប្អូននារីនារីវិញសូមបងប្អូនបដូរពាក្យទូលបង្គំដែលជាពាក្យសម្រាប់បរោះប្រើជាមួយព្រះជាម្ចាស់ទៅជាពាក្យខ្ញុំម្ចាស់ដែលជាពាក្យសម្រាប់នារីប្រើជាមួយព្រះជាម្ចាស់វិញទើបត្រឹមត្រូវតើបងប្អូនរាល់គ្នាបានត្រៀមលក្ខណៈសម្បត្តិដើម្បីអធិដ្ឋានជាមួយខ្ញុំហើយឬនៅបើបងប្អូនត្រៀមលក្ខណៈសម្បត្តិរួចហើយសូមអញ្ជើញបិទភ្នែកអោនក្បាលចុះ
លើកដៃប្រណម្យឈ្មោះពុទ្ធសេរសាហើយអធិដ្ឋានតាមខ្ញុំមួយវគ្គម្ដងមួយវគ្គម្ដងដូចតទៅបូពុទ្ធព្រះយេស៊ូវដែលទ្រង់ជាព្រះអម្ចាស់នៃទូបង្គំទូបង្គំសូមអរព្រះគុណព្រះអង្គដែលទ្រង់ជាស្ថាបនិកនៃជំនឿរបស់ទូបង្គំនិងសុគ្រតកោនៃជំនឿរបស់ទូបង្គំជំនឿរបស់ទូបង្គំចាប់ផ្ដើមយ៉ាងល្អនៅក្នុងព្រះអង្គហើយចាប់សពគ្រប់យ៉ាងល្អនៅក្នុងព្រះអង្គតែប៉ុណ្ណោះសូមព្រះវិញ្ញាណទ្រង់ជួយទូបង្គំឲ្យទទួលស្គាល់ថាព្រះយេស៊ូវទ្រង់ជាកូនជាមនៃព្រះដែលដកបាបចេញពីមនុស្សជាតិសូមព្រះវិញ្ញាណទ្រង់ជួយទូបង្គំឲ្យមានជំនឿថាព្រះយេស៊ូវទ្រង់ជាកូនជាមយញ្ញបូជាសម្រាប់រំដោះបាបរបស់ទូបង្គំសូមឲ្យទូបង្គំមានជំនឿបែបនេះដូចលោកអេបលដែរសូមព្រះវិញ្ញាណទ្រង់ជួយទូបង្គំឲ្យមានជំនឿរឹងមាំដូចលោកហេណុកដែរឲ្យដើរយ៉ាងត្រឹមត្រូវនិងទៀងត្រង់ជាមួយព្រះជាម្ចាស់ដូចលោកហេណុកដែរទាំងទន្ទឹងរង់ចាំព្រះយេស៊ូវយាងមកវិញដើម្បីជំនុំជម្រះមនុស្សជាតិតាមអំពើដែលពួកគេបានប្រព្រឹត្តនិងតាមសម្ដីដែលពួកគេបាននិយាយទូបង្គំទូលសូមគ្រប់ការទាំងអស់នេះក្នុងព្រះនាមរបស់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែននិងអាមែនអ្នកយល់ថាលោកអ្នកបានទទួលប្រពរពីសេចក្តីបង្រៀនរបស់លោកគ្រូមុំបាណាបាក្នុងពណ៌នកិច្ចរបស់សមាគមគ្រប់ពូជនៃជីវិតហៅកាត់ថាសូឡាហើយយល់ថាព្រះជាម្ចាស់កំពុងប៉ះពាល់ដួងចិត្តរបស់លោកអ្នកឲ្យចូលរួមចំណែកចែករំលែកប្រពរនេះដល់ជនជាតិខ្មែរជាច្រើនទៀតនៅលើពិភពលោកតាមរយៈដងវាយដ៏សប្បុរសរបស់លោកអ្នកលោកអ្នកអាចផ្ញើដងវាយផ្ទាល់ខ្លួនមកគាំទ្រដល់ពណ៌នកិច្ចបង្រៀននិងផ្សព្វផ្សាយព្រះបន្ទូលនៃព្រះគុណតាមលេខគណនីធនាគារ ABA 001624873តាមលេខគណនីវិញជាដុល្លារ037747972
លេខគណនីវិញជាលុយខ្មែរ037 747 93 93ឬតាមលេខទូរស័ព្ទខាងក្រោម017 900 510 010 830 938សូមអញ្ជើញពិសោធន៍នៅអំណរនិងរង្វាន់នៃការចែករំលែកព្រះពរបែបនេះជាមួយនឹងយើងខ្ញុំ